ចាក់ទៅចាក់ទៅវាចងក្បិនជាប់នឹងកណាត់អញ្ចឹងវាអត់ច្រកទៅលើតុភ្ញៀវអត់ច្រកទៅលើកែវភ្ញៀវទេអញ្ចឹង style ទី2គឺយើងបត់ ឲ្យសម បាទចូលមកអញ្ចឹងបាទតបមកកន្លែងបត់ទូនមកអញ្ចឹងទៀតមកបាទអានេះយើងដូចគ្នាដែរតបមកគឺយើងដាក់ចូលអត់ជាប់គ្នាអញ្ចឹងយើងបានរូបរាងបែបនេះណាអាហ្នឹង style ទី2ហើយត្រូវតែប្រើកណាត់ពណ៌ឈៀងជ្រូកហ្នឹងដើម្បីកុំឲ្យពេលដែលដាក់ស្រាទៅវាឃើញអឺកខ្វក់ OK អញ្ចឹងយើងរុំបែបនេះមកដៃរបស់បងចេះមកយើងទាញមកចូលក្រោមចេះតិចហើយយើងបត់អានេះចូលក្នុងហ្នឹងនេះអញ្ចឹងដូចដាក់មកអញ្ចឹងដាក់មកអញ្ចឹងអាហ្នឹងគឺមកបានណាគឺយើងបែ label និង label បើថាព័ត៌មានឈ្មោះស្រា vintage ឆ្នាំផលិត variety of grape ហ្នឹងបែរថាតាក់ទងជាមួយនឹងត្រពាំងបញ្ជូអីចឹងតំបន់អីចឹងទៅណាអញ្ចឹងយើងកាន់បែបនេះ research ដូចគ្នាដែរព្រោះយើងអត់ស្និទ្ធនឹងការកាន់ដូចខ្ញុំទេគឺយើងកាន់បែបនេះអញ្ចឹងយើងបត់ចេះដើម្បីពេលដែលយើងដង្ហើមយើងអត់សូវស្រួលយើងចាក់ទៅចាក់ទៅវាចងក្បិនជាប់នឹងកណាត់អញ្ចឹងវាអត់ច្រកទៅលើតុភ្ញៀវអត់ច្រកទៅលើកែវភ្ញៀវទេណាអញ្ចឹងយើងនឹង apply ពីរបែបហ្នឹងទីមួយគឺបែបនេះទីគឺបែបនេះក៏ស្អាតម្យ៉ាងដែរជាងយើងរុំមកអានេះមើលទៅវា unique វាមើលទៅវាតាក់ទាញបែរថាស្រាដែលយើងស៊ើបឲ្យភ្ញៀវមួយដប30ដុល្លារ40ដុល្លារ100ដុល្លារអញ្ចឹងយើងត្រូវតែមានអីប្លែកឲ្យគាត់មើលហើយយើងត្រូវតែដាក់ hygiene អញ្ចឹងណាបាទតន់យើងត្រូវបត់បែបហ្នឹងដូចបងអញ្ចឹងដូចមួកដូចស្រាហ្នឹងមានតម្លៃទោះបីម្ដង20រៀលក៏ដូចតាម100ដុល្លារអញ្ចឹងសង្ឃឹមថាបុគ្គលិកវាងាយបងប្អូនទាំងនេះនាំគ្នា apply។